បងសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាវិលត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like A ម្ដងទៀតហើយនៅក្នុងហ្គេមនេះគឺហ្គេមលក្ខណៈដូចថ្មីដែរដោយសារតែខ្ញុំអត់ដែរលេងទេហ្គេមនេះហ្នឹងហើយគឺខ្ញុំបានបង្ហាញក្នុងដែររូបថតឲ្យខ្ញុំបានបង្ហាញក្នុង YouTube ម្ដងដែរនៅថ្ងៃមិញហ្នឹងហើយហ្នឹងហើយអូខេបើសិនជាពេញចិត្តកុំភ្លេចចុច Like អ្នកមួយមកហ្នឹងហើយបើមិនទាន់បាន Comment កុំភ្លេច Comment នៅខាងក្រោមវីដេអូនេះផងហ្នឹងហើយអូខេឥឡូវយើងនឹងធ្វើការលេងតែម្ដងគឺលក្ខណៈកាប់មានកាប់ឯងប្រដរនេះគឺថាវាយគ្នាសាហាវសាហាវខ្លាំងមែនទែនគឺតំណងខ្លាំងមែនទែនប្រដរគ្នាហើយមើលមុខទៅដូចពឹតពឹតចឹងមនុស្សនិយាយចឹងខប់មែនទែនខប់មែនទែននោះប្រដរគ្នាអូខេឥឡូវយើងចាប់ផ្ដើមតែម្ដងអូខេប្រដរគ្នាឥឡូវគឺវាអាយ៉ា style ខប់មែនទែនគឺវាចេញមកដូចក្នុងរឿងចឹងប្រដរគ្នាឃើញហ៎លុយខប់មែនទែនសាប់ផ្លុំសាច់ចេញសែងបាទអានេះគឺជា style របស់វានឹងវ៉ាវខប់សេរីវាថាដូចក៏ដូចពឹតពឹតចឹងប្រដរគ្នាតំណងមែនទែនខ្លាំងមែនទែនហ្មងណាហ្នឹងហើយអូខេបើសិនជាចូលចិត្តកុំភ្លេចជួយជុច like អ្នកមួយផងអូខេអាកន្លែងនេះឃើញនេះវាឲ្យលេងតែម្ដងប្រដរគ្នាអានេះវាឲ្យដាំដងតែវាយគេវាថាអូខេលើខប់ទៅដាក់មកនិយាយទៅគឺប្រើដែលជើងប្រើដៃទៅដូចមែនទែនចឹងប្រដរគ្នាគេនិយាយទៅគឺក្បាច់គុណរបស់គាត់គឺថាខ្លាំងមែនទែនហ្មងហ្នឹងហើយបាទអានេះអានេះប្រើដៃប្រើដៃប្រើជើងគឺប្រើតែមួយទេប្រដរនេះឥឡូវវាថាសឡប់ដួលអស់ហើយប្រដរនេះឥឡូវយើងចាត់ការគ្នាទៀតចំម៉ែមកសិតតែមកក្រុមអាធីមងប្រដរនេះចំចំចំអានេះអាចខំអីបានទៀតយ៉ាវ៉ាវគឺថាវាយមើមឹងមឹងប្រដរនេះដល់កមកខប់សេរីខ្ញុំអត់ដឹងតែខ្ញុំឈ្នះឬក៏ចាញ់ទេបើគេច្រើនយ៉ាងហ្នឹងប្រដរនេះអើយយ៉ាងណានេះវាថាអូខេបើសិនជាចង់ download game នឹងមកលេងកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូនេះផងគឺថាវាយខប់ខប់មែនទែនហ្មងមិនអន់ទេបាទអូខេឥឡូវយើងបញ្ចេញក្បាច់គុណយើងគឺថាគេដួលខ្ទេចអស់បាទប្រហែលអ្នកហ្នឹងគឺថាខ្ទេចខ្ទីអស់ហើយអញ្ចឹងគឺថាយើងជាអ្នកក្លាហានបាទឈប់ម៉ែមកទេបាទតែមកមកអូនមកហើយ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 ចំមកឌឺឈប់មកហើយងប់ហើយចំអានេះខ្លាំងបងនេះខ្លាំងបងចំកាមេរ៉ាកោមអេអេចំបងនេះខ្លាំងហ៎វិញលវេធំហ៎ត្រូវមួយជើងទេតាស្អីហែអត់ដួលហែអត់ដួលទេដែរអត់ដួលទេដែរហ្នឹងហែហ្នឹងហែចង់ថាមើលម្រាមពិតពិតហ្មងចូលមកខប់ខប់ហ្នឹងហែរកហ្គេមហ្នឹងហែប្រសិនអ្នកគ្នាបើសិនជាចង់ដោនឡូតកុំភ្លេចជួយខមមិននៅខាងក្រោមវីដេអូនេះផងនឹងវ៉ាវក្បាច់គុណនេះគឺខមមែនតែនចាំចំមកវាឲ្យឲ្យឯងតមុនឲ្យឯងមកទៀតអត់ដឹងសេចក្តីស្លាប់ប្រទោសនេះនឹងឈុំច្រើនទេប្រូព្រួយអាគ្នាមែនឈុំពួកនោះមកមកមកមែនតើមកតែមកចូលមកម្ដងមួយបានណាព្រួតគ្នានឹងអត់រស់ដែរឡើយអូខេឥឡូវយើងគេថាក្លាហានដែរបាទវាយនៅក្នុងរឿងហុងកុងនេះប្រទោសនេះគេថាខប់មែនតើនោះបាទមានរូបភាពយឺតៗទៀតនឹងបើអូយត្រូវមែនតើមិនលេសើចទេគឺថាខ្ញុំអត់ដឹងថាខ្ញុំអាចឈ្នះឬក៏ចាញ់គឺគ្នាគេច្រើនមែនតើអត់ដឹងថាមកពីទិសនបណ្ណាខ្លះគឺថាដាក់ទៅប៉ោងខប់មែនទេហ្មងប្រូទាំងនេះមើលទៅដឹងហ៎វ៉ាវរស់អាហ្នឹងហ៎ប្រូទាំងនេះហ្នឹងហ៎ខប់មែនទេហ្មងហ្នឹងហ៎ឥឡូវយើងគឺថាចាត់ការទៅគឺថាអត់មានដែលអាវុធអីទេគឺថាប្រើតែដៃគឺថាដៃទល់ដៃហ្មងប្រូទាំងនេះហ្នឹងហ៎មិនដឹងអាឈ្នះឬក៏ចាញ់ចឹងពួកអីគ្នាគេច្រើនមែនទេប៉ុន្តែអូខេគ្នាយើងអត់មានទេមានតែយើងតែឯងទេចូលមកនិយាយចំគឺដែលចំចំចំមិនចាំមិនចាំអាចមិនចាំដែលរូបភាពវាចង់និយាយថាមនុស្សវាដូចដែលជំនឿឥណ្ឌាអញ្ចឹងប្រទោសនេះខ្ញុំសង្ស័យតែហ្គេមនេះដែលឥណ្ឌាអ្នកផលិតហ្នឹងហើយនិយាយថាដូចពិតពិតហ្មងទោះបីវាថាដូចដូចដែលតុក្កតាមិនតែលក្ខណៈមនុស្សហ្មងហ្នឹងហើយប៉ុន្តែគឺថាបើថាវាយមែនទេប្រទោសនេះអើយនឹងយ៉ាងណាចឹងនេះខ្ញុំឈាមអស់ឈាមមិនដឹងអីមិនដឹងទេអត់ដឹងថានេះវាវាយលក្ខណៈយុទ្ធបងមិនដឹងឬក៏យ៉ាងណាទេខ្ញុំអត់ដឹងដែរអញ្ចឹងយើងជឿតែពឺតវាយទេបាទពួកឯងយើងអាចយើងនៅរស់តែបាយហ្នឹងហើយពួកវាអត់ឆ្ងល់អស់សោះខ្ញុំឆ្ងល់ដល់ក្រោយស៊ីមកនេះពួកនេះវិញឈុំហេមកមកមកប្រូប្រូប្រូអូខេអូខ្ញុំងាប់ឯហ្នឹងឬក៏យ៉ាងម៉េចចប់អានេះត្បូងគេឲ្យយើងត្បូងយូរត្បូងមកចេះខ្ញុំអត់សូវយល់អូខេឥឡូវយើងនឹងវើត្រឡប់មកផ្សារទៀតហើយហ្នឹងហើយគឺដូចជាវាអត់ដឹងថាហ្នឹងវាឲ្យយើងលេងលក្ខណៈឲ្យឈ្នះតែម្ដងឬក៏យ៉ាងម៉េចទៅខ្ញុំអត់ដឹងច្បាស់ដែរប៉ុន្តែមិញខ្ញុំអត់ដឹងថាខ្ញុំចាញ់ឬក៏ឈ្នះទេពួកអីមិញវាដែលអស់នាទីប៉ុណ្ណឹងឬក៏យ៉ាងម៉េចទេហើយវគ្គនេះខ្ញុំអត់ដឹងថាលវេដែលបន្ទាប់នោះមិនដឹងឬក៏យ៉ាងម៉េចបើសិនជាអូខេឥឡូវយើងចាត់ការនេះមួយសិនអូខេចាត់ការអត់អីចំមើលលឹងខ្ទេចខ្លួនហ្នឹងប្រទបអស់នេះហ្នឹងហើយខប់មែនទែន
hay bơ sân để chong download vô mà lên complete chu comment ở khang trong video ni phong ខ្ញុំនិយាយតែគឺអាហ្នឹងវាឲ្យយើងតែទី2ចូលទី2ហ៎វាយដូចក្នុងរឿងហុងកុងទេបងប្អូនអើយសាហាវមែនទេតែអាហ្នឹងគេវាយដែលត្រូវយើងគឺយើងអស់ឈាមមែនតើវាអស់តែមានអត់អស់ហើយណាហ្នឹងដាក់ bro bro ឯងគុំខ្លាំងបាទខ្លាំងគាត់ថាខ្លោចទេបាទត្រូវហ៎មានរស់ទេហ្នឹងមួយជើងបាត់កបាទអូមិញយើងអស់អានោះចំនួនយើងសម្លាប់បាន4នាក់អញ្ចឹងយើងវាយថែមទៀតគឺ5នាក់អូខេខ្ញុំយល់ហើយហ្នឹងចំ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 អីហ្អែងម៉ោស្អីហ្អែងម៉ោស្អីហ្អែងដាក់អូនដាក់ហ្នឹងហ៎ងាប់ឬក៏រស់ឥឡូវហ្នឹងអូខេងាប់តែម្ដងបាទ700អូខេឥឡូវយើងសាក់រត់ពីកន្លែងហ្នឹងកាត់អត់រត់បានអត់បានទេចូលមកមកមកមែនទេហើយយើងអាចតាំងខុំបានតាំងខុំបានយើងអាចវាយគេបានខប់ទៅនឹងហ្មងចំគោមហ៎មកច្រើនមែនហ៎ឯងគ្នាហ៎ឡើងចង់10នាក់មកសម្លាប់ឯងតឯងមែនដល់កមហ៎ប្រូទាំងអស់គ្នាអើយចំចំគេធ្វើឲ្យដៃហើយមកស្អីខ្លាំងស្អីអូនងាប់អូនអត់រស់ទេជាតិហ្នឹងជាមួយស្ទាយវាខប់សេរីមែនទេដាក់ឲ្យមកជើងម៉ត់ក្បាលមិនធម្មតាទេបាទស្អីឯងស្អីឯងខ្លាំងអីអូនខ្លាំងអីហ៎ខ្លាំងអីងាប់ទៀតប្រូទាំងអស់គ្នាបើថាពេញចិត្តកុំភ្លេចជួយជួយឡែកម្នាក់មួយបានខ្ញុំសន្លប់ទាំងអស់ហ្មងចោលតែយើងស៊ីបានពី10នាក់ឯងបាទប្រូទាំងអស់គ្នាខប់មែនទេឥឡូវយើងមកយើងចាត់ការម្នាក់នេះទៀតចុំមកមួយជើងទៀត3 10នាក់ឯងមួយជើងទៀតវ៉ាវ4 10នាក់ឯងប្រូទាំងអស់គ្នាមួយជើងទៀត5 10នាក់ឯងអូខេយើងបាន5 10នាក់ស៊ីឯងតែឯងថាខប់មែនទេចុំហីមកស្អីហីមកស្អីហីអញវាយនឹងតតបានហើយមកអីតាំងអានោះតាំងតាំងខុំកោទេហើយតាំងខុំហីហើយតាំងខុំហី7 10នាក់ហីប្រូទាំងនេះដំណ20នាក់ស៊ីតឯងតាមើលអូខេ18នាក់ហីអានេះស៊ី19ហ្មងទៅបាទមិនទុកយូរទេឆាច់មួយជើងទៀត9 10នាក់ហីចុំអ្នកលុយវាយឲ្យវាក្រោយកោមែនប្រូប្រូអីខ្លាំងមែនប្រូប្រូអីខ្លាំងមែនប្រូខ្លាំងហ៎ងាប់អញ្ចឹងអូនកុំខ្លាំងបិបាស្ទាយស្អីអូខេជាងស៊ីច្រើនអ្នកមែនតើគ្នាវាក៏ច្រើនដែរចូលមកក្បាច់អីគេទៅចាញ់ទៀតក្បាច់នេះអឺបើងអូនអើយឆ្ងាយទេចិត្តសបើម20ម៉ែត្រនឹងហ៎នឹងហ៎មកដៃ C2 ជាអីអូខេឥឡូវយើងអាចដាក់ដាំដងបានទេបាទខ្ញុំអត់ដឹងថាហ្នឹងគេយកពេជ្រចុះអានោះគោមែនអានោះចកាហ្នឹងមួយមកអស់បានលុយគោមែនប្រូចំមកដៃងាប់ទៀតបរោយអូខេឥឡូវយើងអត់មានបានដបងបានអីទេគឺថាចាញ់ទៀតប្រូហ្នឹងហើយអូខេដែលវីដេអូមួយហ្នឹងគឺមានតែប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមដាននិងការទស្សនានៅវីដេអូមួយនេះបើសិនជាអត់ទាន់បានចុចប៊ូតុង Subscribe ទីកុំភ្លេចចុចឲ្យដើម្បីទទួលបាននៅវីដេអូប្រចាំថ្ងៃអញ្ចឹងចុច Subscribe ហើយដាក់រូបកណ្ដឹងនៅក្នុង Channel Like A ផងដើម្បីទទួលបាននៅវីដេអូហ្គេមតាក់ទងនឹងហ្គេមឬក៏តាក់ទងនឹងការ Download ហ្គេមផ្លែផ្លាយតាក់ទងនឹងហ្គេម Battle Royale ផ្សេងៗអញ្ចឹងហ្នឹងហើយគឺវីដេអូមានច្រើនដែរនឹងព្រោះបងប្អូនអាចចូលទៅមើលបានហ្នឹងហើយសូមអរគុណហ្នឹងហើយសូមគោរពនឹងជើងរៀបលា